សូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនគ្នាបាទចូលមកកាន់ Channel បាទ P Delin បាទអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតហើយបាទសម្រាប់ពុកម៉ែបងប្អូនអរគ្នាដែលគាត់រួមភេទមិនបានជូរបាទឆាប់បាក់កម្លាំងបាទឆាប់តុនកអញ្ចឹងខ្ញុំសូមណែនាំឲ្យគាត់បាទពិសានៅរូបមន្តមួយនេះបាទរូបមន្តថ្ងៃនេះបាទសុទ្ធតែជារបស់ធម្មជាតិរបស់ខ្មែរយើងបាទអញ្ចឹងទី1បាទតម្រូវឲ្យយើងបាទមានតែសក់មួយផ្លែឬក៏ពីរផ្លែមកបាទហើយនេះក្រូចឆ្មាបាទដែលខ្ញុំបានចាត់វារួចហើយបាទអញ្ចឹងឥឡូវសម្រាប់រូបមន្តមានតែពីរមុខនឹងទេបាទយើងទៅទស្សនាពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងចាប់ផ្ដើមកោសទៅសក់មកបាទបាទអញ្ចឹងឥឡូវខ្ញុំបានកោសបាទទៅសក់រួចហើយបាទសម្រាប់ទៅសក់ពីរខ្ញុំបានទទួលបានវាប៉ុណ្ណឹងបាទអញ្ចឹងឥឡូវយើងធ្វើការបាទត្រង់យកកែវាចេញបាទយើងចាក់ចូលទៅបាទអញ្ចឹងយើងចកត់វាបន្តិចទៅដើម្បីឲ្យវាយកទឹកវាអស់បាទអញ្ចឹងរួចរាល់បាទយើងធ្វើការច្បាច់គូឆ្មាបាទចូលមួយចំណិតទៅបាទអញ្ចឹងឥឡូវបន្ទាប់ពីយើងបានច្បាច់គូឆ្មារួចហើយយើងបាទកូរបន្តិចទៅបាទហើយយើងអាចបាទពិសាបានហើយណាពុកម៉ែបងប្អូនគ្នាបាទយើងពិសាមុនពេលចូលគេងបាទរយៈពេល30នាទីណាពុកម៉ែបងប្អូនបាទយើងចាំយើងរួមភេទបាទយើងពិសាជារៀងរាល់ថ្ងៃណាបាទយើងពិសាកំខានបាទយើងនឹងខ្លាំងបាទខាងផ្លូវភេទជាជាមិនខានបាទកម្លាំងប្រភេទរបស់យើងបាទកើនឡើង100%បាទអញ្ចឹងសម្រាប់រូបមន្តរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទកុំភ្លេចចុច Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបាននៅរូបមន្តបាទផ្សេងៗតាក់ទងជាមួយនឹងផ្លូវភេទជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា